បាទសួស្តីបាទសម្រាប់បងប្អូនដែលមិនទាន់ចេះបង្កើត Channel YouTube បាទបងប្អូនអាចទៅបង្កើតជាមួយនឹងខ្ញុំបានជាដំបូងបងប្អូនចូលមកកាន់ Channel YouTube បាទ Channel YouTube នេះខ្ញុំបានបង្កើតរួចហើយបាទឥឡូវខ្ញុំបង្កើត email រួចហើយបង្កើត email ថ្មីបងប្អូនណាខ្ញុំមាន email មួយហើយខ្ញុំចូលទៅកន្លែងអ្នកនៃរបស់ខ្ញុំបាទអូខេខ្ញុំសូមរក email ទៅបងប្អូនណាបាទសូមរក email របស់ខ្ញុំទៅបង្កើតបាទអូខេឥឡូវខ្ញុំចុចយក email ណាចេះបាទបងប្អូនណារងចាំថាបងប្អូនណាហ្នឹងហើយចាំសិនបាទដែលយើងបង្កើត email ថ្មីបាទឥឡូវរកឃើញហើយគឺ email មួយនេះបងប្អូនណាបាទអញ្ចឹងដែលបងប្អូនដែលបង្កើត email មកថ្មីគឺវាមានលក្ខណៈបែបនេះបងប្អូនណាទទេស្អាតអត់មានអីទេបាទដើម្បីបងប្អូនចូលទៅបង្កើតបានបងប្អូនចូលមកកាន់កន្លែងprofile របស់យើងបងប្អូនខាងក្រោមនេះបាទខាងស្ដាំដៃហ្នឹងបាទបងប្អូនចូលមកកាន់ហ្នឹងពើមកបាទមកដល់កន្លែងនេះបងប្អូនទៅរកពាក្យថាបង្កើតប៉ុស្តិ៍មួយដែលមានសញ្ញាព្រួយទូចៗហ្នឹងបងប្អូនចុចមកកាន់ហ្នឹងមកពឹបបាទអូខេដល់កន្លែងនេះបងប្អូនចុចមកខាងក្រោមគេបងអស់បាទកន្លែងបង្កើតប៉ុស្តិ៍បាទអូខេបាទបងប្អូនរងចាំសិនបងប្អូនណាហ្នឹងហើយរងចាំមកផ្លេតសិនបងប្អូនបាទមកដល់កន្លែងនេះឥឡូវយើងបាន channel YouTube យើងមួយហើយបងប្អូនឥឡូវយើងចូលទៅរៀបចំឲ្យបានត្រឹមត្រូវទាំងអស់គ្នាបាទដើម្បីបងប្អូនផុសវីដេអូបានបាទបងប្អូនចូលមកកាន់កន្លែង profile ចូលកន្លែងប៊ិចបងប្អូនណាបាទចូលកន្លែងប៊ិចមកទីមួយបងប្អូនគឺបងប្អូនធ្វើនោះគឺបងប្អូនត្រូវតាំងរូប profile បងប្អូនបាទវាមិនខុសគ្នាពី account Facebook ទេបាទយើងចុចមកកាន់ profile យើងមកបងប្អូនទៅកាន់កន្លែងរូបរបស់យើងបាទអូខេមកដល់នេះបងប្អូនដាក់រូបមួយមកបាទដាក់មកឥឡូវខ្ញុំសុំយករូបមួយនេះបងប្អូនណាបាទមួយនេះបាទអូខេឥឡូវខ្ញុំសុំយករូបរបស់ខ្ញុំនេះបាទបើបងប្អូនចុចរក្សាទុកមកបាទបងប្អូនរងចាំសិនបាទសន្តិដ្ឋាក្នុងការរងចាំបងប្អូនណាអូខេបាទឥឡូវយើងបានរូប profile មួយហើយបងប្អូនទៅតាំងរូប cover ខាងក្រោយម្ដងបងប្អូនចូលមកកាន់កន្លែងនេះបងប្អូនណាកន្លែងកាមេរ៉ានេះបាទចុចទុកមកបាទបងប្អូនចូលកន្លែងដដែលមកបឹបបាទដល់ហើយនេះបងប្អូនយករូបមួយមកបាទខ្ញុំសូមយករូបឯណាទេទង់ជាតិខ្មែរយើងបាទខ្ញុំសូមយករូបទង់ជាតិមួយចុះបាទគ្រាន់តែបត់បង្ហាញប្រាប់បងប្អូនទេបាទហើយបងប្អូនមានរូបអីក៏ដាក់ទៅពីរបៀបកាត់រូបកាត់អីនេះខ្ញុំបានផុសទៅក្នុង channel YouTube របស់ខ្ញុំហើយបាទហើយខ្ញុំសូមសេរីយកប៉ុណ្ណឹងរួចរាល់ហើយបងប្អូនកុំកន្លែងនេះបងប្អូនចូលបញ្ជាក់បងប្រាប់បងប្អូនពីវីដេអូមុនហើយបងប្អូនណាហ្នឹងហើយមិនបាច់បញ្ជាក់ប្រាប់បងប្អូនទេកន្លែងហ្នឹងបាទឥឡូវយើងចុចរសារទុកពឹបមកបាទរសារទុក color ស្ដាប់ដៃបាទអូខេមកដល់កន្លែងនេះបងប្អូនរងចាំសិនបាទបងប្អូនរងចាំសិនបាទឥឡូវយើងបានរូប cover ខាងក្រោយយើងហើយបាទបាទអូខេរួចហើយបងប្អូនទៅធ្វើអីបន្តទៀតគឺយើងបងប្អូនចង់ដូរឈ្មោះបងប្អូនចុចមកកាន់ប៊ិចហ្នឹងមកបាទបងប្អូនដូរឈ្មោះមកបាទតែសម្រាប់ខ្ញុំអត់ដូរទេអញ្ចឹងខាងក្រោមនេះគេបញ្ជាក់ថាបងប្អូនដូរឈ្មោះហើយរយៈពេល14ថ្ងៃទៀតបាទបងប្អូនអាចដូរបានទៀតបាទអញ្ចឹងណាបងប្អូនដល់គ្នាហ្នឹងហើយមិនចេះតែដូរទេបាទឥឡូវបងប្អូនចុចរក្សាទុកមកពឹបបាទចំណុចទី2បាទចំណុចនេះក៏សំខាន់ដែរបងប្អូនចំណុចទី2នេះគឺយើងត្រូវតែដាក់ណែមគេហៅណែមទៅដល់ឈ្មោះរបស់យើងបងប្អូនបាទកន្លែងនេះបងប្អូនបងប្អូនវាយឈ្មោះបាទវាយឈ្មោះទៅគេអត់ឲ្យមានន័យថាវាចន់នេះបងប្អូនណាវាចន់នឹងឈ្មោះរបស់គេឥឡូវខ្ញុំសូមវាយឧបមាបងប្អូនមើលបាទចឹងទៅបាទបងប្អូនមើលឃើញទេវាចេញសញ្ញាក្រហមបែបនេះគឺយើងអត់បានជោគជ័យទេបងប្អូនណាបាទបងប្អូនវាយតចេញគ្រីស Q បាទយើងវាយឈ្មោះរបស់យើងពិតមកបាទវាយឈ្មោះយើងពិតមកបាទសូមវាយឈ្មោះពិតរបស់ខ្ញុំតើបានទេបងប្អូនអ្នកគ្នាបាទឡើយវាយឈ្មោះពិតរបស់ខ្ញុំបាទអត់ឲ្យបងប្អូនដាក់លេខបងប្អូនណាវាអាចចន់គ្នាបងដាក់លេខមកដាក់លេខមួយឲ្យអត់បាទលេខមួយចន់គេបងប្អូនដាក់លេខ5លេខ6លេខ7លេខហ្នឹងទៅបាទដាក់លេខអូខេដល់កន្លែងនេះមកខ្ញុំដាក់លេខ5បាទលេខ5អូខេហើយគ្រីខីបែបនេះអូខេហ្មងណាជោគជ័យហើយគេសាទុកមកបាទចុចទុកមកបាទអូខេមករងចាំបាទចំណុចទី3គឺកន្លែង link YouTube បងប្អូនដែលឡើងទៅសួរខ្ញុំបាទគឺ link នេះទៅនឹងបងប្អូនណាបងប្អូនចង់ copy link ទៅឲ្យអ្នកណាគេម្នាក់អញ្ចឹងណាបងប្អូនផាសលើនឹងមកផាសមកបាទហើយបងប្អូនផ្ញើទៅឲ្យគេចោះបាទ
ចំណុចទី3នេះគឺកន្លែង rename ចំណុចទី4បងប្អូនណា rename បាទកន្លែងក្រោមនេះក្រោមនេះបងប្អូនណាកន្លែងសញ្ញាប៊ិចហ្នឹងបងចុចមកកាន់សញ្ញាប៊ិចមកបាទ rename មានន័យថាម៉េចបងប្អូនគឺយើងចង់ដាក់ថាចេះបងប្អូនថាតាមបងប្អូនណា rename video បងប្អូនធ្វើពីអីអញ្ចឹងណាបងប្អូនថាសួស្តីបងប្អូនឬក៏អរគុណច្រើនដែលមកកាន់ channel YouTube របស់ខ្ញុំអញ្ចឹងណាបងប្អូនសរសេរទៅអញ្ចឹងណាបាទឬក៏បងប្អូនសរសេរពាក្យអីផ្សេងជម្រាបសួរបងប្អូនអញ្ចឹងទៅបាទកន្លែងហ្នឹងណាបងប្អូនទាំងគ្នាហ្នឹងហើយក៏សូមបងប្អូនជួយចុចអី Subscribe channel YouTube ខ្ញុំម្នាក់មួយផងទៅបាទកន្លែងហ្នឹងដែលបងប្អូនត្រូវដាក់ណារៀបរាប់ទៅបងប្អូនហ្នឹងហើយអានឹងអត់មានច្រើនទេខ្ញុំវាយជាទូទ្របងប្អូនមើលទេបាទបាយរឿងបងប្អូនចុចសញ្ញារក្សាទុកមកបាទសញ្ញារក្សាទុកមកពើខ្ញុំចង់លុបចោលបងប្អូនលុបចោលតោះបងខ្ញុំក៏ឧបមាបងប្អូនមើលទេបាទកន្លែងច្រើនទៅបាទបងប្អូននៅវាយរួចហើយវានឹងចប់នៅខាងក្រៅនេះហើយបាទចប់ខាងក្រៅនេះហើយបាទគឺអត់មានអីច្រើនទេបងប្អូនអត់មានអីច្រើនទេចំណុចហ្នឹងបងប្អូនហ្នឹងហើយបងប្អូនចង់លុបវិញបងប្អូនចូលមកឡើយបងប្អូនចង់លុបវិញក៏លុបទៅបងប្អូនណាអត់មានបញ្ហាទេចំណុចហ្នឹងបាទចង់លុបទៅក៏លុបចោះអត់អីទេបាទលុបដូរថ្មីក៏បានដែរបងប្អូនណាហ្នឹងហើយគឺអត់មានច្រើនបងប្អូនមានតែប៉ុណ្្នឹងឯងបងប្អូនពីចំ channel ឬខ្ញុំផុសបានតែកន្លែងនេះខ្ញុំសុំលុបទៅបងសុំលុបចោលទៅបាទឥឡូវអត់មានទេបងប្អូនណាបាទអត់មានអីទេបាទអញ្ចឹងពីរបៀបយើងបង្កើត channel YouTube គឺមានតែប៉ុណ្្នឹងបងប្អូនណាហ្នឹងហើយបងប្អូនអាចផុសវីដេអូបានហើយបាទបើបងប្អូនចង់ផុសវីដេអូពី15នាទីឡើងបងប្អូនត្រូវតែ Verify លេខទូរស័ព្ទជាមួយនឹងក្រុមហ៊ុន YouTube របស់គេសិនបាទអញ្ចឹងណាទៅបងប្អូនអាចផុសវីដេអូពី15នាទីឡើងទៅបានវីដេអូវែងណាបាទពីរបៀបធ្វើពីរបៀបរៀបចំហ្នឹងខ្ញុំបានផុសក្នុង channel YouTube របស់ខ្ញុំហើយបងប្អូនអាចចូលទៅមើលបានបាទជឿអត់មានទេបងប្អូនយើងបាន channel YouTube មួយហើយបាទហ្នឹងហើយបងប្អូនវាយមកវត្តចម្រៀងឬក៏បងប្អូនវាយអីផ្សេងៗទៀតបាទឥឡូវយើងបាន channel YouTube មួយហើយបងប្អូនមើលបានហើយផុសបានបាទអញ្ចឹងណាបងប្អូនក៏អាច live បានដែរបាទបងប្អូនចូលមកដល់ទៀតមកបាទអូខេវាស្អាតចាស់ព្រោះ channel យើងថ្មីហ្នឹងបងប្អូនណាហ្នឹងហើយបងប្អូនវាយជា search រកពាក្យអីមួយមកបាទបងប្អូនចម្រៀងអីទៅឬក៏ស្អីទៅបងប្អូនណាហ្នឹងហើយបាទគឺមានតែប៉ុណ្ណឹងបងប្អូនណាអរគុណច្រើនបាទពីរបៀបរៀបចំ channel YouTube បាទចាំជួបខ្ញុំនៅវីដេអូក្រោយទៀតពីចំណេះដឹងថ្មីបាទពេលខ្ញុំធ្វើអ្វីមួយខ្ញុំឡើងតែ upload ទៅក្នុងchannel YouTube ខ្ញុំជារៀងរាល់ថ្ងៃ